ជាប្រពន្ធផតកម្មនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនងក្រុមកើតទាំងឥតពុទ្ធិរតនបណៃតាំងកើគឺប្រពុតនេះឯងជាកើដ៏ឧត្តមសូមអនុមោទនាសូមអនុមោទនាក្នុងការដង្ហែកថាណទានមហាសាមគ្គីក្នុងអវវត្តមហាវណ្ណករេរំចាសសូមអនុមោទនា